ចាស់របស់ខ្លួនឯងក្នុងការចេញមកសង្គ្រោះមនុស្សលោកទាំងពួងឃើញទេព្រះឯព្រះមានបុណ្យក៏ដូចគ្នាទទួលការលំបាកលំបិនហើយការលំបាកទាំងអស់នោះឯងគឺជាមេរៀនសម្រាប់តួអង្គនោះឃើញទេទទួលការឈឺចាប់ដែលរស់នៅក្នុងលោកមួយគ្មានសច្ចធម៌ដែលលោកឲ្យប្រាប់ឃើញទេពេលនោះឯងដែលតួអង្គអ្នកមានបុណ្យនិងព្រះនាងគ្រប់លក្ខណ៍នឹងជាគូនឹងគ្នាត្រូវយាងចេញមកដើម្បីជួយសង្គ្រោះលោកនេះផ្សព្វផ្សាយព្រះធម៌ឲ្យបានយល់ច្បាស់ហើយកាលណាលោកចម្រើនសម្រេចគ្រប់ទេវៈទេវតាអាទិទេពទាំងឡាយនឹងប្រទានញាណបរិសុទ្ធមួយដល់ព្រះនាងព្រះនាងគ្រាន់តែចម្រើនរយៈពេលតាមមួយអាទិត្យនៅក្នុងឆ្នាំណាក៏ដោយចុះក្នុងតែមួយអាទិត្យទេនឹងត្រាស់ដឹងនឹងញាណដ៏បរិសុទ្ធស្គាល់ច្បាស់ពីវិន័យនៃឋានទាំង3នេះភ្លាមមួយរំពេចនោះហើយដែលគេឲ្យតម្លៃថាប្រមេតាត្រៃភពគេដែរប្រមេតាត្រៃភពដែលមានទួលនទីគ្រប់គ្រងនៅភពទាំង3ស្គាល់ច្បាស់ពីវិន័យឋានលើបែបណាវិន័យឋានកណ្ដាលបែបណាវិន័យឋានក្រោមបែបណាលោកមានទួលនទីជាមួយនឹងព្រះអ្នកមានបុណ្យនឹងក្នុងការចេញមកគ្រប់គ្រងអរិញរៀបចំនៅត្រៃភពទាំង3ភពទាំង3នឹងឲ្យមានល្អឡើងវិញកុំឲ្យបច្ចុប្បន្នឋានកណ្ដាលវាជាឋានសម្រាប់មនុស្សរស់នៅបែរជាមានព្រលឹងខ្មោចជាច្រើនលៀនព្រលឹងនៅជាមួយឋានកណ្ដាលមិនព្រមទៅនៅឋានយមរាជទេគេទេឃើញវាច្បុកច្បល់វិន័យវាមិនដឹងឯណាណាយ៉ាងហ្នឹងទេនេះជាសច្ចធម៌ពិតអញ្ចឹងសង្ឃឹមថាកូនទាំងឡាយនាំគ្នាប្រតិបត្តិដល់បានត្រឹមត្រូវត្រូវមានជំនឿមុតមមចំពោះសច្ចធម៌អាថ៌កំបាំងទាំង8ខរបស់ចក្រវាលដែលព្រះបានបន្សល់ទុកមកណែអាយុចេះសៀងសុកលោកគ្រូវៃរឹកណាស់មិនបានថាលោកគ្រូវៃរឹកយ៉ាងម៉េចលោកតាគឺជាមនុស្សម្នាក់មិនឆ្មាំងឆ្មៃចំពោះមនុស្សលោកណាទាំងអស់អើអត់តាទៅស្គាល់មនុស្សគ្រប់គ្នាមិនអស់អើអើលោកតាចេះតែសោកស្ងៀមស្ងាយដាក់គេដាក់ឯងមិនដឹងហេតុមិនដឹងផលទៅអីហើយវាយរឹកវាយរឹកយ៉ាងម៉េចឬមួយក៏ចៅគិតថាចៅឯងឆាតមកលោកតាគ្រប់គ្នាតាមបានឆ្លើយតបទៅវិញថាលោកតាវៃរឹកខុសហើយចៅលោកតាឯណាតើមានពេលឆ្លើយសាររាប់រយសារក្នុងមួយថ្ងៃមួយថ្ងៃនោះលោកតាបានត្រឹមតែចូលមកឲ្យមើលឲ្យដឹងថាមានកូនចៅណាខ្លះឆ្ងល់ពីអីសួរពីរឿងអីមើលឲ្យដឹងហើយដើម្បីយកមកចូលមកទេសនាចែករំលែកក្នុងភាពរួមនេះឲ្យដឹងថាប៉ុណ្ណោះបាទឡើយតើឲ្យលោកតាអង្គុយឆ្លើយសារមួយថ្ងៃមួយថ្ងៃគ្រប់គ្នានឹងគ្មានបានចម្រើនធម៌គ្មានបានធ្វើអីទេមិនក៏ចៅមិនយល់អឺត្រូវយល់ពីភាពលំបាករបស់អ្នកបួសណាហើយលោកតានេះមិនបានប្រាថ្នាអីពីកូនចៅណាឬក៏ចង់ឲ្យណាមកថ្វាយអង្គមឬក៏ធ្វើអីប្រេះផ្ដាស់អីអត់ទេកុំភ័យមិនបាច់មកថ្វាយអង្គមក៏បានដែរកុំនាំគ្នាធ្វើយ៉ាងណាឲ្យតែគោរពអ្វីដែលលោកឪបានចែករំលែកឲ្យវាត្រូវរៀងខ្លួនទៅកុំឲ្យតែវាខុសនាំឲ្យអន្តរាយក្នុងគ្រួសារទៅវាបានហើយអាឡើយនឹងខ្មោចចូលមនុស្សច្រើនណាស់មកជួបលោកតាក្មេងក្មេងអាយុ13 14ឆ្នាំនិយាយមិនដឹងខុសមិនដឹងត្រូវលេលើគេដែរអឺអានឹងយើងកាន់កងមកកាន់ស្អីណាព្រះផ្ដាសសែនព្រិនព្រះផ្ដាសយើងអត់ដឹងអានឹងវាខុសណាចៅទាំងឡាយគេដែរ
ចឹងលោកតាសុំទោសចំពោះកូនកូនចៅចៅទាំងឡាយដែលបានសរសេរមកជាសារជាខមមិនអីតាម Messenger តាមអីលោកតាមិនបានឆ្លើយតបទៅវិញមិនបានធ្វើអីនោះគុំប្រកាន់លោកតាច្រើនគ្នាណាស់ចៅចៅអើយចៅចៅអ្នកខ្លះសួរពីរឿងនេះអ្នកខ្លះសួរពីរឿងនោះគ្រប់ចំពោះអញ្ចឹងលោកតាបានត្រឹមតែចូលមើលគ្រប់គ្នាឲ្យដឹងថាតើចៅទាំងឡាយមានចំណងអីដើម្បីចូលខ្លួនមកទេសនានឹងបកស្រាយជារួមប្រាប់ទៅកូនទាំងឡាយនោះឲ្យដឹងថាត្រូវធ្វើយ៉ាងម៉េចត្រូវធ្វើយ៉ាងម៉េចហ្នឹងហើយពីព្រោះលោកតាមិនអាចរកពេលលេណាទៅឆ្លើយតបគ្រប់គ្នាបានទេចៅហើយច្រើនណាស់មួយថ្ងៃមួយថ្ងៃឥឡូវទៅឆ្លើយសារមិនបានធ្វើធွာមិនបានធ្វើអីទាំងអស់អញ្ចឹងអស្ចារ្យស្រ័យចំពោះបញ្ហានេះផងទាំងឡាយណាកូនទាំងឡាយណែរតនៈមិនខំរតនៈបើយើងជឿហើយយើងប្រាប់គេហើយគេមិនជឿតើគិតយ៉ាងណាទៅលោកតាចៅសុំកម្មាទោសពីចំណាយចូលចម្រើនចៅមនុស្សទាំងឡាយដើម្បីរៀបរាប់អំពីដំណើររឿងអីមួយឲ្យគេជឿច្បាស់លុះត្រាតែវាមានសច្ចធម៌ពិតក្នុងការឆ្លុះបញ្ចាំងឲ្យគេបានដឹងបើទោះជាសច្ចធម៌នោះវាជាសច្ចធម៌មួយមិនលោតជាសញ្ញាឲ្យភ្នែករបស់មនុស្សនឹងមើលឃើញក៏ដោយនឹងភ្នែកក៏ដោយក៏យើងត្រូវរកវិធីសាស្ត្រណាមួយទំនុះទំលែងនៅសភាវៈណាមួយដែលជាសច្ចធម៌ពិតទោះបីជាវត្ថុនោះបកគលទាំងអស់នោះមិនអាចមើលឃើញនឹងភ្នែកទាំងគូរបស់គេក៏ដោយក៏ប៉ុន្តែវាជាសច្ចធម៌ពិតដូចជាព្រលឹងទាំងឡាយដែលកំពុងចូលខ្លួនមនុស្សសួរថាតើមានកូនចៅណាមួយឃើញរូបខ្មោចរត់ទៅចូលខ្លួនមនុស្សទេអត់ឃើញទេហើយយើងមើលអត់ឃើញអញ្ចឹងយើងអត់ជឿថាមានខ្មោចចូលមនុស្សមែនទេគេថានេះហើយជាសច្ចធម៌ពិតណាអញ្ចឹងដើម្បីការពារនៅរាល់ពពួកទាំងអស់នោះកុំឲ្យជ្រៀតចូលក្នុងនគរកាយយើងបានយើងក៏ត្រូវយល់ច្បាស់អំពីការគោរពរបស់ផងខ្លួនម្នាក់នៅតាមគេហដ្ឋាននោះតើខ្លួនឯងកំពុងគោរពត្រូវទេរាល់ថ្ងៃគោរពទេវតាត្រូវទេអត់ត្រូវទេយើងកំពុងតែមាត់គ្រប់គ្នាតម្រង់បួងសួងរកទេវតារកព្រះជួយប៉ុន្តែទាំងមើលដែលយើងបានធ្វើគឺរៀបចំទទួលបីសាច់មកទាំងអស់ហើយកាលណាយើងរៀបចំខុសដាក់ទិសតំបន់ខុសទោះបីជាយើងធ្វើល្អប៉ុណ្ណាក៏មិនបានលទ្ធផលល្អមកវិញដែរវាផ្ទុយឆ្លាស់ពីធ្វើបន់បានបន់បែរជាធ្វើបន់មកបានបាបវិញគេដែរអានឹងឲ្យធ្វើឲ្យមនុស្សទាំងឡាយបាត់បង់ទំនុកចិត្តលែងមានជំនឿទៅលើសាសនាគេដែរម្នាក់ចងចាំថាក្រែងប្រពុតថាធ្វើល្អបានល្អហើយ